apply iPhone នៅលើ version 21ឡើងអត់បាទទេចាំបញ្ជាទូរស័ព្ទប្រើប្រាស់ទៅមុខឯងលើខ្ញុំញាក់ចាំចូលមកកាន់ Facebook ហើយខ្ញុំញ៉ាំចូលមកកាន់កាមេរ៉ាភ្លាមតែម្ដងយើងរំទៅវាចាប់បង្រៀនត្រូវមែនទែនហើយអាចមើលវីដេអូនេះបានខ្ញុំបង្ហាញតាក់ទងនឹងការដំឡើងពីដើមដល់ចប់ដើម្បីកំណត់មុខងារនឹងបានយើងអាចចូលកាន់ setting ហើយយើងអាចចូលកាន់ accessibility តាមទីយើងអូចូលក្រោមបន្តិចយើងនឹងឃើញមុខងារមួយដែលថា head tracking អញ្ចឹងធម្មតាវាបិទចេះមុននឹងយើងបើកមុខងារមួយហ្នឹងបងប្អូនអាចធ្វើការអូចូលក្រោមបន្តិចមកឃើញ option 2នេះបិទវាចោលទៅកម្ពុជាវាពិបាកវាងាយងាយនៅលើក្រោមរបស់យើងបិទអាពីហ្នឹងហើយបន្តទីយើងអាចកំណត់ចឹងយើងមានបើកមាត់ដើម្បីឲ្យធ្វើអីមួយយើងញ៉ាំយើងរៀនដាឬក៏យើងព្រេកភ្នែកឬក៏យើងអាចញាក់ចាំអញ្ចឹងទៅឥឡូវខ្ញុំប្រើញាក់ចាំខ្ញុំប្រើញ៉ាំហើយខ្ញុំប្រើដូចជាបើកមាត់បន្តិចនេះក៏វាប្លូដែរអញ្ចឹងណាចឹងកាលពីហ្នឹងខ្ញុំអត់សូវប្រើទេអញ្ចឹងហើយខ្ញុំប្រើ3ហ្នឹងវាល្អឥឡូវបើយើងចង់កំណត់ឲ្យវាបើកកម្មវិធីហើយបងប្អូនអាចចូលកាន់ shortcut ជាមុនសិនហើយខ្ញុំអាចចូលមកកាន់កម្មវិធី shortcut អូខេចូល shortcut មកកម្មវិធីនេះគឺមាន slide លើម៉ាស៊ីនណាហើយបងប្អូនអាចចូលកាន់ library មកចូល all shortcut បន្តនេះចុចបូកទៅអញ្ចឹងនៅពេលចុចបូកបងប្អូនរើស open app បាត់ឃើញ search មក search open app នឹងឃើញនេះតំទីយើងរើសកម្មវិធីណាដែលយើងចង់បើកលើឧទាហរណ៍ខ្ញុំរើស Facebook អូខេខ្ញុំរើស Facebook មកហើយខ្ញុំដាក់ឈ្មោះវាខ្ញុំ rename វាដាក់ឈ្មោះអីមួយទៅខ្ញុំដាក់ Facebook FB ខ្ញុំ tag វាអូខេខ្ញុំត្រឡប់មកក្រៅវិញតែប៉ុណ្្នឹងទេខ្ញុំត្រឡប់ចូលមកកាន់ setting របស់យើងវិញមកអញ្ចឹងក្នុងនោះខ្ញុំចង់ញាក់អញ្ចឹងឲ្យបើ Facebook ចេញចូល raise eyebrow ខ្ញុំអូចូលក្រៅមេផុតបងប្អូននឹងឃើញ shortcut ដែលយើង save មុនហ្នឹងជាអក្សរ FB នេះដែលខ្ញុំ save ណា take វាមកហើយយើងត្រឡប់ចេញមកវិញហើយបើ head tracking ហ្នឹងទៅអញ្ចឹងខ្ញុំសារញាក់អញ្ចឹងឃើញបើ Facebook ហ៎ហើយញាក់អញ្ចឹងណាហើយញាក់ម្ដងទៀតឃើញបើហ៎ឬក៏មួយទៀតខ្ញុំអាចចូលកាន់ setting វិញឥឡូវយើងមានគេយើងមានមុខងារច្រើនទៀតដូចជាស្មាយញ៉ាំមានចៅវាថតឯកខ្ញុំthíchថតឯក្រង់ទៅឬក៏ចូលកាមេរ៉ាចោះឥឡូវខ្ញុំញ៉ាំដើម្បីចូលកាន់កាមេរ៉ាខ្ញុំthíchកាមេរ៉ាឥឡូវខ្ញុំញ៉ាំឃើញចូលកាន់កាមេរ៉ាឬក៏មួយទៀតយើងអាចលាត data stick out ខាងនេះយើងចង់ធ្វើគេលាត data ដើម្បីបើក Apple អីចឹងទៅខ្ញុំសាកលាត data សិនឃើញបើក Apple ហ៎ហើយខ្ញុំបដ និយាយទៅមកនេះយើងអាចសាកប្រើបានណាវាធ្វើការបានល្អមែនទែន